មហោបមកមកនេះអស់បាយពីឆ្នាំអត់ដឹងខ្លួនេបងបងថ្ងៃនេះគឺខ្ញុំមកស្លមកជួបក្របីសះស្ល ក្នុងអូស្ត្រាលីឲ្យបងបងមើលបងបងប្រកាសជាឆ្ងល់ហ៉ែតអីខ្ញុំហៅសឡោនឹងមកជួក្រាក់៣សះបើសិនជាបងបងចង់ដឹងថាមកជួក្រាក់៣សះនឹងហ៉ែតអីខ្ញុំដាក់ឈ្មោះអញ្ចឹងបងបងអាចទស្សនាវីដេអូនេះឲ្យចប់បានបងបងដឹងថាវីដេអូនឹងធ្វើមិនចាញ់ចេញពី៣សះពូបងបងឃើញតាតាអញ្ចឹងណាឥឡូវនេះគឺខ្ញុំមានតាមកក្បាលខ្ញុំធ្វើការកាត់កតូតអងតានឹងចេញទៅដោយសារតាខ្ញុំអត់ញ៉ាំទេតែបងបងខ្លះក៏គាត់ញ៉ាំអាតា វាដល់សារវារៀងឆ្អែងអញ្ចឹងបងបងហើយខ្ញុំធ្វើការលាងដោះស្នាវានឹងវាមានរោមមានអីអញ្ចឹងទាញអាពំពុងខ ճ លទាញអីនឹងឲ្យស្អាតដកសួតដកអីចាញ់លាងឈាមនឹងឲ្យស្អាតទៅគឺខ្ញុំយកវាទៅរៀបចំដាក់កាប់និយាយទៅនេះគឺខ្ញុំកាប់សាច់ធាបងបងនិយាយទៅខ្ញុំរីខមែនឲ្យបងបងកាប់សាច់ធាបើមិនយីបងបងស្លอมមুঁជូក្រែអីអញ្ចឹងឬក៏មুঁជូធៀងអីក៏ដោយបងបងធ្វើការកាប់យកវារៀងដុំធំធំបន្តិចទៅគឺពេលដែលយើងងាស់វាទៅគឺវាអត់ដុំវានឹងគឺអត់ វិញបាយសាច់អីចឹងណាឥឡូវធ្វើការកាត់ដុំៗដុំៗឲ្យខ្ញុំយកទានឹងតាមមកចំហៀងឯងបងបងឲ្យខ្ញុំយកស្លាបវានឹងទាំងអស់យកមកឆ្លោបន្ទាប់មកទៀតគឺខ្ញុំមានចំហកប្រហកចំនួនមួយចង្វាយនឹងគឺប្រហែលជាកន្លះខាំដែរចំហកនឹងគឺម៉ែផ្ញើពីខ្មែរឲ្យនឹងគឺរៀងចង្វាយរៀងធំដែរនឹងណាបងបងបន្ទាប់មកទៀតគឺខ្ញុំមានខ្ទឹមសស្មានគុលលក្រៃលក្រូចរំដេងអីចឹងណាហើយឥឡូវនេះដែរគឺខ្ញុំធ្វើការរងាស់រំលិញជាមួយនឹងក្លាញ់សាច់ទានឹងគឺខ្ញុំអត់បានបោះវា ចោលទេគឺខ្ញុំយកវាមករំលិងដើម្បីដាក់ឲ្យវាឆ្ងុយអញ្ចឹងណាហើយខ្ញុំក៏មានដាក់ចូលជាមួយល្ក្រូចរំដេងគុលល្ក្រៃហ្នឹងគោវាឲ្យរៀងក្រៀមបន្តិចទៅឲ្យវារៀងឡើងឆ្ងុយខ្ញុំដាក់ខ្ទឹមមើមចោលហើយនឹងប្រហុកចោល បហុកដាក់អីចូលហើយគោវារៀងឆ្ងុយបន្តិចទៅគឺខ្ញុំមានគ្រឿងដែលកិនហើយហ្នឹងគឺខ្ញុំកិនខ្លួនឯងហ្នឹងប្រហែលជា២សភាពាយទៀតបើមិនជាបងបងអត់ចង់ដាក់ក៏បានដែរពួកអីខ្ញុំដោយសារតែគុលលក្រេីខ្ញុំហ្នឹងគឺវារៀងតិចដែរអញ្ចឹងឲ្យខ្ញុំថែមអកុលលក្រេីដែលកិនហើយហ្នឹង២សភាពាយទៀតទៅបន្ទាប់មកគឺខ្ញុំចាក់ជាមួយនឹងសាច់ធៀដែលបានកាប់រួចហ្នឹងចូលគោវារុំលីងឲ្យបានស្អប់ល្អបន្ទាប់មកខ្ញុំធ្វើការកោសអានៅបាតចានហ្នឹងសល់ហ្នឹងចាក់ចូលថែមដោយ សារតែខ្ញុំថតហ្នឹងគឺម្នាក់ឯងរៀបបបាក់ទីខ័យបងបងសូមអសាស្នៃផងបើមានកង្វះខ្វះខាតត្រង់ណាអីឥឡូវនេះគឺធ្វើការចាក់ចូលជាមួយនឹងអំពិលកាចប់ហ្នឹងគឺនៅអូស្ត្រាលីហ្នឹងភ្នាក់ងារគេប្រើអាហ្នឹងឲ្យខ្ញុំក៏ដាក់ជាមួយនឹងស្ករអំបលប៊ីចេងហើយបន្ថែមជាមួយទឹកត្រីបន្តិចតាមចំណងចំណោលចិត្តបងបងទាំងអស់គ្នាបងបងចង់ដាក់ផ្អែមប្រៃអីគឺស៊ីសោះលើបងបងចូលចិត្តចឹងណាតែសឡនេះដែរគឺខ្ញុំរីកមែនឲ្យបងបងដាក់ឲ្យរៀងដិតតិចបានឆ្ងាញ់ជ អីអីហើយហល់តិចទៀតមកគឺអេម៉ងនិយាយទៅគឺអោយអ៊ូយហ្មងបើមិនជាបងបងមានជែកជែកអីគឺខ្លែមមិនត្រូវមែនតែនហ្មងឥឡូវនេះគឺខ្ញុំដាក់រៀបចំឲ្យហើយបិទក្រាស់ចោលរៀងទូតិចទៅទុកមៀឲ្យឲ្យវាដាច់ទឹកព្រៃសិនខ្ញុំមកបេះមរះព្រៅនៅខាងក្រួយផ្ទះខ្ញុំវិញម្ដងមរះព្រៅនេះវិញគឺបេះរហូតឡើងអស់គ្នាឡើងចង់រលិញហើយនេះហើយអូយបងបងអាចគឺស្លឹកសាឡាត់នៅក្រួយផ្ទះខ្ញុំវិញគឺល្អខ្លាំងមែនតែនតែម្ដងហើយមរះព្រៅនេះដែរគឺឆ ចាញ់មរាប្រុសខ្មែរបន្តិចដោយសារតែស្លឹកវារៀងរឹងបន្តិចហើយខ្ញុំបន្ទាប់មកគឺខ្ញុំមកកាត់ជាមួយនឹងអាស្លឹកដែលខ្ញុំប្រាប់បងបងថាស្លឹកក្នុងអូសូលីហ្នឹងគឺស្លឹកនឹងឯងខ្ញុំមិនដឹងថានៅអូសូលីហ្នឹងគេហៅអីព្រោះអីខ្ញុំហៅវាតែស្លឹកជូស្លឹកជូហើយបងបងហើយមើលកូនពៅខ្ញុំហ្នឹងគឺសាច់កង់កង់ដូចសមអញ្ចឹងនិយាយទៅតាមរហូតយកទៅក្រោយទៅមុខបន្ត اي មានពេលធ្វើមហូបទៀតឥឡូវនេះគឺខ្ញុំត្រឡប់មកក្នុងផ្ទះវិញយកវាមកដាក់លាងសម្អាតខ្ញុំលាងរៀងច្រើនទឹក តែខ្ញុំខ្លាចវាមានសัตว์ល្អត់ឬក្តីអីចឹងព្រោះអីយើងដាំខ្លួនឯងយើងអាចមានប្រើគីមីអីចឹងណាបងបងឥឡូវនេះដែរគឺខ្ញុំធ្វើការដាក់មកទេចូលបន្តិចដើម្បីឲ្យវាចេញពណ៌ក្រហមស្អាតអីចឹងណា បើសិនជាបងបងអត់ចេះញ៉ាំហិលអីមិនដាក់ក៏បានដែរហើយបន្ទាប់មកទៀតខ្ញុំងាស់វាទុកចោលនៅនឹងទៀតដើម្បីឲ្យវាដាច់ទឹកព្រៃសាច់ទីនឹងសិនឲ្យវាអស់គុំក្លិនឆ្អេះទីអញ្ចឹងណាហើយខ្ញុំមកធ្វើការเลี้ยงសម្អាតជាមួយនឹងបន្លែដែលខ្ញុំបេះមកពីខាងក្រៅផ្ទះនឹងសិនបន្ទាប់មកគឺម្រះប្រូវនឹងក៏ខ្ញុំធ្វើការเลี้ยงដែរនិយាយទៅមកមុខនេះខ្វះអត់បានគឺម្រះប្រូវនឹងគឺាញឲ្យឆ្ងុយខ្លាំងមែនតើហ្មងឥឡូវនេះគឺខ្ញុំបានเลี้ยงរួយរាល់អស់ហើយខ្ញុំបានយកវាមកហាន់វាជាអឲ្យរៀងម៉ត់តិចទៅ បានហាន់រឿងដុំដុំក៏បានដែរដោយសារតែស្លឹកនេះគឺវាអាចដូចស្លឹកមកកាឬក៏ក្លឹកក្នុងទេបងបងគឺបើសិនជាយើងស្លវិញណាបើយើងបងវិញគឺបងវាក្រោយគេហ្មង បើសិនជាយើងដាក់លឿនពេកហើយវាលលួយហើយពេលដែលយើងញ៉ាំទៅវារៀងលអល់ៗអត់សូវឆ្ងាញ់ទេឥឡូវនេះដែរគឺសាច់ធៀររបស់ខ្ញុំវាបានដាក់ទឹកប្រៃហើយខ្ញុំក៏បានដាក់សាច់គោចូលទៅក្នុងនឹងដើម្បីរំងាស់វាទៀតបើសិនជាបងបងចង់ដឹងថាហេតុអីហៅបីសះឥឡូវនេះប្រហែលជាបងបងឈប់ឆ្ងល់ហើយហេតុអីដែលខ្ញុំហៅថាសាឡនហ្នឹងមកជូកមកជូកក្របីសះគឺខ្ញុំបានបន្ថែមជាមួយនឹងសាច់គោឲ្យបន្ទាប់មកមានពោះគោអីចឹងហ្នឹងណាហើយខ្ញុំធ្វើការក្របវាຕົកឲ្យវារៀងដាក់ទឹកដោយសារឲ្យវា អាចទឹកព្រៃរបស់សាច់គោនឹងអញ្ចឹងនេះគឺឡើងឡើងឡើងចេងប្រេងអញ្ចឹងមកពណ៌ឡើងស្អាតអញ្ចឹងមើលទៅទំនងខ្លាំងមែនទែនបើមិនជាបងបងអត់ចង់ដាក់ទឹកទៀតក៏បានដែរគឺអាចញ៉ាំប៉ុណ្ណឹងក៏បានដែរគឺឆ្ងាញ់ខ្លាំងមែនទែនគឺយើងយកមកខ្លែវិញគឺលេខ1ហ្មងគឺនិយាយទៅឆ្ងាញ់កប់សេរីហ្មងបងបងហើយខ្ញុំក៏បានបន្ថែមមានជាមួយនឹងសាច់ធាបន្ថែមទៀតដោយសារតែអស់សុំទោសមិនមែនសាច់ធាបងបងនិយាយញាប់ពេកគឺច្រឡំអស់ហើយគឺឈាមធាបងបងហើយឥឡូវនៅស្រុកខ្មែ ផងដែរដែរថាគេនិយាយថាអាឈាមទានឹងគេធ្វើពីกระดาษធ្វើពី plastic អីអញ្ចឹងណាតែខ្ញុំក៏អត់ច្បាស់ដែរព្រោះខ្ញុំតាមដានអត់ជាប់លាប់អីអញ្ចឹងណាបងបងរវល់តែធ្វើវីដេអូឲ្យបងបងមើលដែរអញ្ចឹងទៅបន្ទាប់មកទឹកខ្ញុំដាក់ទឹកចូលនឹងខ្ញុំកងងាស់វាប្រហែលជា20នាទីទៀតបានឲ្យវាយើងផុយសាច់បន្តិចទៀតទៅបាទខ្ញុំដាក់អាស្លឹកជូរនឹងចូលនិយាយទៅអាស្លឹកជូរនឹងខ្ញុំដាក់យើងក្រោយគេបន្ទាប់មកគឺបងម្សៅ7ថែមបន្តិចទៀតដោយសារតែស្លឹកជូរនឹងគឺជូរអត់ត ខ្ញុំក៏ដាក់ជាមួយនឹងម្រះប្រូវនឹងចូលនិយាយទៅគឺខ្វាត់បានហ្មងបងៗ ផ្លែកហ្មងបើបងៗអត់ធ្លាប់ដាក់ម្នាស់ប្រឺអាចដាក់សាក់ល្មើបានគឺជំនឿថាឆ្ងាញ់ដាប់បើឆ្ងាញ់ហ្មងហើយខ្ញុំបន្ថែមជាមួយនឹងមិនទេមកទេក្របហ្នឹងថែមរៀងច្រើនបន្តិចទៅដើម្បីពេលដែលយើងដួសវាមកញ៉ាំចំមកក្របមកក្របហ្នឹងអ៊ូជាតិខ្លាំងមែនតើហ្មងហើយខ្ញុំធ្វើការភ្លក់ទៅគឺឆ្ងាញ់ខ្លាំងមែនតើគឺរស់ជាតិវិញគឺអោយអ៊ូជូផ្អែមហលឲ្យក្នុងហ្នឹងគឺមានចាប់តែម្ដងឥឡូវនេះខ្ញុំធ្វើការដួសវាដាក់ចូលទៅក្នុងកូនឆ្នាំងដើម្បីចែកយកទៅឲ្យបង អីចង់ដឹងចង់ដឹងថាគាត់សាសាលថាឆ្ងាញ់ប៉ាអីចឹងទៅហើយវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរបើសិនជាមានចង្អល់អីបងបងអាចខមមិនខាងក្រោមបានអរគុណជម្រាបលាបាយបាយ